ស្រស់ស្អាតនិងរូបរាងដ៏ទាក់ទាញរបស់នាងផងដែរនៅក្នុងនោះដែរបានឲ្យដឹងថានារីវ័យក្មេងរូបនេះមានឈ្មោះថាហាន់ហាងដែលជាមានមុខមាត់ដ៏ស្រស់ស្អាតថែមទាំងមានភាពល្បីល្បាញនៅប្រទេសវៀតណាម ម្យ៉ាងវិញទៀតបើទោះបីជានាងមិនបានចូលរួមក្នុងសកម្មភាពសិល្បៈក៏ពិតមែនតែទឹកមុខនិងស្នាមញញឹមភ្លឺរលោងព្រមទាំងជាមួយនឹងដងខ្លួនដ៏ទាក់ទាញរបស់នាងបានទាញយកចំណាប់អារម្មណ៍ពីមហាជនជាច្រើនដែលនៅលើបណ្ដាញសង្គម Instagram របស់នាងផ្ទាល់មានអ្នកតាមដានជាង500,000នាក់ដែលនេះជាចំនួនអ្នកតាមដានដែលតារាវៀតណាមជាច្រើនរូប ពិបាកនឹងទទួលបានណាស់មិនត្រឹមតែប៉ុណ្ណោះនៅលើទំព័រ មានរូបរាងកាយដ៏ស្រឡូនស្អាតដែលធ្វើឲ្យមនុស្សមួយចំនួនមើលមិនប្រិចភ្នែកយ៉ាងណាមិញទោះបីជានាងចូលចិត្តតែងខ្លួនបែបសិចស៊ីក៏ដោយតែនាងនៅតែទទួលបានការកោតសរសើរពីមហាជនជាច្រើនជាមួយនឹងសម្រស់ដ៏ស្រស់ស្អាតឥតខ្ចោះជាពិសេសនារីៗមួយចំនួនដែលបានឃើញនាងហើយសុទ្ធតែលួចច្រណែនពីសម្រស់របស់នារីរូបស្រស់ម្នាក់នេះគ្រប់គ្រប់គ្នា សូមអរគុណបងប្អូនទាំងអស់គ្នារួមការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងមកនេះមួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា